អូនសិស្សសរសេរអក្សរចង់ស្អាតជាងគេនៅក្នុងថ្នាក់ទី5ក1បាទសរសេរអក្សរចអក្សរកចចបាទអក្សរចង់អក្សរចអក្សរកពាក្យចចបាទណាខ្ញុំមានដងពីកណាតឯគ្រូដងពីកណាតឯចាអូស្អាតម៉េះចាសចោណាអូម៉ារីឈ្មោះមូនីសុជាតិបាទសោក៏ស្អាតឆ្លាក់ក៏ស្អាតអ៊ីនក៏កែសក់ចង់អីគាត់អើវាស្អាតចឹងណាThank you.
ងនោះលោកគ្រ